ម្មវិធីដែលរៀបចំឡើងដោយសភាយុវពាណិជ្ជករអន្តរជាតិគឺក្នុងគោលបំណងលើកកម្ពស់វិស័យអប់រំនិងសមត្ថភាពនិស្សិតតាមរយៈការផ្តល់ឱកាសឲ្យអ្នកចូលរួមទទួលចំណេះដឹងនិងបទពិសោធន៍ចែករំលែកដោយលោកស៊ីមដារ៉ាស្ថាបនិកនៃ SES ដែលមានអ្នកចូលរួមប្រមាណ400នាក់ដែលភាគច្រើនជាសិស្សនិស្សិតក្រៅពីនេះអ្នកចូលរួមក៏មានឱកាសជួបនិងផ្លាស់ប្តូរបទពិសោធន៍ជាមួយនឹងដំណាក់ក្រុមហ៊ុនជាច្រើនដែលស្ថិតក្នុងវិស័យអប់រំសារព័ត៌មានគ្រប់គ្រងធនធានមនុស្សធនាគារនិងហិរញ្ញវត្ថុផ្នែកលក់និងទីផ្សារទេសចរវិនិយោគតន្ត្រីនិងធុរកិច្ចផ្សេងៗគួរបញ្ជាក់ឲ្យដឹងផងដែរថានេះគឺជាលើកទី3ហើយដែល JCI ចាក់ទៅមុខបានរៀបចំ Career Corner ដែល Career Corner លើកទី4គ្រោងនឹងធ្វើឡើងនៅក្នុងអំឡុងចុងឆ្នាំ2013ផងដែរ